សួស្តីពុកម៉ែបងប្អូនខ្ញុំសំភ័សទៅមកកន្លែងកំពង់ស្លាងហ៎នៅខាងក្រោយខ្ញុំហ្នឹងហើយអឺនៅក្រោយខ្ញុំហ្នឹងគេមានលក់របៀបអឺលក់របស់ញ៉ាំនៅគ្នាពងទាកូនឬក៏សាច់អាំងភេសជ្ជៈអីផ្សេងផ្សេងអញ្ចឹងណាបើសិនជាយើងមកកន្លែងកំពង់ស្លាងនេះយើងអាចទិញអីញ៉ាំបានប៉ុន្តែពេលយើងញ៉ាំអីហើយយើងអឺគួរតែយកសម្រាមយកទៅបោះចោលក្នុងធុងសម្អាតឲ្យវាស្អាតអញ្ចឹងណាអូមានក្មេងៗហែលទឹកទៀតណា ជាមួយខ្ញុំថតឲ្យមើលប៉ុន្តែខ្ញុំអត់ហ៊ានចុះហើយខ្ញុំអត់ចេះហែលទឹកអញ្ចឹងឃើញឃើញក្មេងហែលទឹកចេះតែស្រាវអញ្ចឹងណាមកគេហែលទឹកហែលឡើងតំណងហ្មងខ្ញុំគាត់ថាប្រហែលជាអឺទឹកអត់ជ្រៅទេនៅតាមគៀនគៀនអញ្ចឹងបានពួកគាត់ហ៊ានចុះទឹកជ្រៅអត់អូនរះអណោះអូចាស្មានតែជ្រៅតានេះវាបកាហែលទេណាខ្ញុំនេះធំឡើងចាស់ហើយឡើងអត់ចេះហែលទឹកសោះ អូហើយទេសភាពនៅពេលថ្ងៃលិចស្អាតមែនតើនៅកំពង់ស្លាងណាខេត្តស្ទឹងត្រែងនៅមកជួរតាមមាត់ទន្លេហើយនោះអឺមិត្តភក្តិរបស់ខ្ញុំពីរនាក់គាត់មកជាមួយខ្ញុំដែរទស្សនភាពជុំវិញកំពង់ស្លាងគេឲ្យស្ទូចត្រីអត់ណោះមើលគេឲ្យស្ទូចត្រីខ្ញុំយកស្ទូចមកស្ទូចនេះតំណងនេះគួយស្ទូចត្រីមកនៅខាងមុខដូចមានអ កន្លែងគេថតរូបដែរជាមួយខ្ញុំទៅមើលមើលនងពេលថតរូប10 20ប៉ុស្តិ៍ហើយចាំទៅទៀតទឹករាក់ដែរតែបណ្ដាញខ្ញុំអត់ហ៊ានចុះទៅឃើញក្មេងៗលេងគេដែរអត់ហ៊ានពេលអឺនៅពេលយប់គេបើកភ្លើងដែរបើកភ្លើងបំភ្លឺអញ្ចឹងទៅពេលយប់យើងក៏អាចមកលេងបានដូចគ្នាពេលអឺតែខ្ញុំគិតថាចាប់ពីស្មោនេះឡើងទៅម៉ោងខ្ទង់លវៈម៉ោង5ម៉ោងម៉ោង4ជាងម៉ោង5រហូតដល់យប់អីយើងអាចមកលេងបានដោយសារតែទេសភាពវាស្អាត ហើយណាមួយវារៀងត្រជាក់ផងអញ្ចឹងទៅយើងងាយស្រួលមក relax ចឹងណាមកជាមិត្តភក្តិក៏បានមកក្រុមណាថតវាថតវាសែតសែតដែរឥឡូវខ្ញុំប្រាប់ប្លង់ថតសែតនេះអូនេះមកនេះប៉ុន្តែហាមលោតទឹកថាអឺពេលចិត្តភ្លឺអីគេដឹករបៀបដូចបន្លែអីមកឈប់ហ្នឹងមែន ចាមានបន្លែមកពីតាមកោះដែរ អូមានបន្លែនិយាយទៅអ្នកនៅតាមកោះគាត់ជីទូកជីអីមកអញ្ចឹងទៅមកឈប់នៅទីនេះ ចា ហើយឈប់នៅកំពង់សាឡាងហើយបានយករបៀបបន្លែផ្លែឈើស្រស់ៗអីយកទៅលក់នៅផ្សារ ចា មកអឺមើលកន្លែងគេទៅគាត់នេះអាទៅណាយើងកន្លែងនេះយើងនេះអូយើងអង្គុយផឹកកាហ្វេពេលល្ងាចអីក៏អាមដែរផឹកកាហ្វេអង្គុយមើល sunset ចឹងណាហើយកន្លែងនេះស្ទឹងត្រែងបកមកខ្ញុំស្រឡាញ់ស្ទឹងត្រែងពេញបេះដូងមានប្រកបរូបភាពបើសិនជាយើងមកថតយើងអត់បានចាអារម្មណ៍រូបនេះគឺថាចប់តែម្ដងអឺរូបកន្លែងនេះគឺតំណាងឲ្យខេត្តស្ទឹងត្រែងរូបកងចាក់ហើយនេះគឺផ្ការំដួល ហើយអមានរូបត្រីនេះសំខាន់នេះរូបត្រីប៉ាស្អៀតបងប្អូនអត់ស្គាល់ រូបត្រីប៉ាស្អៀតទៅអហើយកន្លែងនេះវិញអខ្ញុំគិតថាប្រហែលជារូបព្រះគោអញ្ចឹងអបើសិនជាបងបងណាដែលគាត់បានមកលេងនៅកន្លែងនេះហើយគាត់ឃើញរូបទាំងអស់ហ្នឹងអដឹងពីអត្ថន័យនៃរូបទាំងអស់ហ្នឹងជួយ comment ប្រាប់ខ្ញុំនៅក្នុងវីដេអូម្នាក់មួយផងហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេbye bye.